បាសេឡូណានៅតែត្រូវចាយលុយចំនួន 30 លាន ផោន ឲ្យទៅ Messi បើទោះបីជាគេត្រូវដើរចេញពីក្លឹបក៏ដោយ ក្រុមអ្នកមានបន FC បាសេឡូណានឹងត្រូវចំណាយប្រាក់លើកទឹកចិត្តបន្ថែមទៀត សម្រាប់សេចក្តីស្មោះត្រង់របស់កីឡាករ Lionel Messi ចំនួន 30 លាន ផោន នៅរដូវក្តៅខាងមុខនេះ បើទោះបីជាខ្សែប្រយុទ្ធរូបនេះត្រូវចាកចេញពីក្លឹបក៏ដោយ ជាក់ស្ដែងអនាគតរបស់ Lionel Messi នៅក្នុង ក្លឹប Barcelona នៅតែមិនទាន់មានភាពច្បាស់លាស់នៅឡើយ ដោយសារតែកិច្ចសន្យាបច្ចុប្បន្នរបស់គាត់ នឹងត្រូវផុតកំណត់នៅចុងខែមិថុនាឆ្នាំក្រោយហើយ មិនតែប៉ុណ្ណោះ ដូចអ្វីដែលបានរាយការណ៍ដោយ ESPN គឺបានបង្ហាញឲ្យដឹងថា Messi បានចុះហត្ថលេខាលើកិច្ចសន្យារយៈពេល 4 ឆ្នាំជាមួយក្រុមអ្នកមានបន FC Barcelona នៅអំឡុងឆ្នាំ 2017 ខណៈកិច្ចសន្យាមួយនេះគឺបានរួមបញ្ចូលទាំងប្រាក់រង្វាន់ប្រមាណ 60 លាន ផោន ផងដែរ សម្រាប់ភក្តីភាពរបស់ខ្សែប្រយុទ្ធរូបនេះជាមួយក្លឹប យ៉ាងណាមិញ Lionel Messi ទទួលបានទឹកប្រាក់ពាក់កណ្ដាលហើយពីកិច្ចសន្យាមួយនេះ នៅក្នុងខែកុម្ភៈ ស្របពេលដែលរូបគេនឹងទទួលបានវាពាក់កណ្ដាលទៀត នៅពេលដែលកិច្ចសន្យាបច្ចុប្បន្ននឹងផុតកំណត់ ដោយវានឹងមិនគិតថាតារាឆ្នាំរូបនេះចាំបាច់ត្រូវតែស្នាក់នៅក្រុមបាសេឡូណាទៀតឬអត់នោះទេ ប៉ុន្តែប្រសិនបើលីយ៉ូណែល មេស៊ីចាក់ចេញពីទឹកដីខេមនូនៅដើមឆ្នាំនេះវិញនោះមានន័យថារូបគេនឹងបោះបង់ប្រាក់រង្វាន់ចំណាយពាក់កណ្ដាលទៀតនេះចោល អេនโกលូហ្គែនសារភាពថាគេពិតជាមានសំណាងខ្លាំងណាស់ដែលអាចចាប់ដៃគូលេងជាមួយមិត្តរួមជាតិបារាំងរូបនេះ តារាឆ្នាំរបស់ក្រុមតោឃីវឆែលស៊ីកីឡាករអេនโกលូហ្គែនបានបង្ហាញពីអារម្មណ៍រីករាយយ៉ាងខ្លាំងនៅពេលដែលបានលេងជាមួយមិត្តរួមជាតិគឺកីឡាករភូលផកបានម្ដងទៀតបន្ទាប់ពីប្រទេសបារាំងបានបំបាក់ក្រុមព័រទុយហ្គាល់ជាក់ស្ដែងអេនโกលូហ្គែនបានដើរតួយ៉ាងខ្លាំងនៅក្នុងការប្រកួតនេះខណៈរូបគេអាចរកបានក្របបាល់ជ័យជំនះសម្រាប់ក្រុមជម្រើសជាតិបារាំងដើម្បីដណ្ដើមយកកៅអីទៅកាន់វគ្គបន្ទាប់ពានរង្វាន់ Nations League នាពេលថ
ទទួលបានកំណត់ត្រាមិនគួរឲ្យជឿមួយខណៈពេលដែលរូបគេទទួលបានការចាប់ដៃគូលេងជាមួយនឹងផលផកបាកនៅលើទីលានប្រកួតគឺក្រុមជម្រើសជាតិបារាំងនៅមិនទាន់ស្គាល់ពាក្យថាចាញ់នៅមួយនៅឡើយទេខណៈឈ្នះ 6 ពីនេះបន្តពីការប្រកួតនោះអេនโกលូហ្គែនបានប្រាប់ទៅកាន់ Young Tanaknokum Red Mui, the Young Chang Ban, Hai Puke, Petir and Punchana, Pipu Young. Kruta Sir Elect Bung Hang to Sanaku Oikrok Mui, Cry Su Nom Rung Kalakol of a Pond, Rubbing Legionel Messi, Nung Kalakol Cristiano Ronaldo. Ataita Krub and Wakampool looks Sir Elect Ferguson, Bancho Clun by Tverka, Chuchik Dang Dark Near. ចំពោះការជ្រើសរើសយកម្នាក់ក្នុងចំណោមលីយ៉ូណែលមេស៊ីនិងគ្រីស្ទីណូរ៉ូណាល់ដូក្នុងនាមជាកីឡាករល្អបំផុតនៅក្នុងលោកប៉ុន្តែទោះជាយ៉ាងណាគាត់បានសង្កត់ធ្ងន់ថាតារាឆ្នាំទាំងពីររូបនេះសុទ្ធសឹងតែមានសារៈសំខាន់នៅក្នុងក្រុមរបស់ពួកគេរៀងៗខ្លួនជាក់ស្ដែងប្រធានក្រុមបាសេឡូណានិងខ្សែប្រយុទ្ធកំពូលរបស់ជូវិនទូសរូបនេះជឿរឿយៗតែងតែត្រូវបានគេយកទៅប្រៀបធៀបគ្នារវាងអាជីពជាកីឡាករបាល់ទាត់រប
ដោយសារតែការបញ្ចេញទស្សនៈរបស់ខ្លួនយ៉ាងសាមញ្ញមួយមិនតែប៉ុណ្ណោះគ្រូបង្វឹករបស់ធ្លាប់បានគ្រប់គ្រងរ៉ូណាល់ដូអរិយ៉ាពេលប្រាំមួយឆ្នាំនៅក្នុងក្រុមមែនឆេស្ទើរយូណៃតេដរូបនេះបានយល់ថាមនុស្សជាច្រើនបានធ្វើការជជែកវែងនិយាយថាតែនរណាជាកីឡាករល្អបំផុតនៅលើពិភពលោកនេះខណៈមនុស្សមួយចំនួនធំនឹងនិយាយយ៉ាងច្បាស់ថាគឺជាលីយូណែលមេស៊ីហើយអ្នកមិនអាចជំទាស់នឹងគំនិតទាំងនោះបាននោះទេ លោកបន្តថាប៉ុន្តែក្រុមលេខទៅមើលរ៉ូណាល់ដូឯណោះវិញរូបគេអាចលេងឲ្យក្លឹបណាក៏បានមិនថាមីលវលឃ្វីនផាករេងហ្គើដុនខេស្ទើររូវើឬផ្សេងទៀតនោះទេហើយគាត់អាចរកបានហេតត្រិកក្នុងការប្រកួតសម្រាប់ក្រុមទាំងនោះប៉ុន្តែខ្ញុំមិនប្រាកដថាមេស៊ីអាចធ្វើបានដូចគ្នានោះទេមួយវិញទៀតគ្រីស្ទីណូរ៉ូណាល់ដូអាចប្រើប្រាស់ជើងទាំងពីររបស់គាត់បានយ៉ាងល្អហើយគាត់មានល្បឿនលឿនក្លាហាននិងជាពិសេសគាត់អបបំផុតចំពោះបាល់
hay sâm rap Messi vén chế bản nè quát khai hàn đòi xa tại quạt chia cả là còm nét ở bóng Barcelona. Grilly bằng hợp thái, khuôn bàn mơ video clay được bỏ đá ra chân bì rụp nì, môn phê chù lên bà cuộc đâm bông oi ổng lê. Cái là có chế Grilly bắt bằng hợp ở đằng thà, rụp kế bàn mơ video clip clay được bỏ Kevin De Bruyne, nâng Philippe Coutinho, môn phê chù lên khăn ông chùm rớt đâm bông nhẹ đâm bông, xâm rạp krom chùm rớt chít ổng lê, tôn nâng bèl dinh. Bọn tay tù chì dàng ná, cất đây sẵn khâm đâm bay lăng tất căn vẹ bản tọp, khăn ông pin nê sân lít được bỏ cọng tàu cầm nái ông lê trái bán bản chọp, còi bì tù rông bà ra cháy đưa lại tập hòl bì tù lưng xôn cao bì dục mình nì. Bởi tù bây giờ gửi lì, chìa kê la có ông lê, để bán bằng hành tập rung lấy lịch thôi chừng kê ông lông ca bà gốt nì cỡ đời. Dàng ná mến, đôi bán thay lãnh bạp tờ tù tù Sky Sport bản tọp bì ca bà gốt nì. Bởi thiên cọng Aston Villa bán sang đập hiệp thà. Bởi tụ bây chì ca bà ra chê ní, bán phố ở kê tụ tụt bán phép khó chất giang khăn cọt đòi. Có bọn tái kê cơ nơi tờ rịch rịa, đại tì bóng phót kê ai chọp chứ mùa khăn ông châm rớt ở mùi nẹ đậm bồn, rồi bọc cụ bóng vớt lô cà rết xào kẹt, xùm rạp ca bà cút đó xâm khăn mùi ní. Màn tài bà nó kê lý bán ở dây thà, khá nhóm bán đơn cao tìm ở sở mình, hỏi khá nhóm dồn thà vì chưa ở ca rạp bọc khá nhóm. Ở dạng bên một phần buồn mong hát để các nhóm bàn mơ video clip khá lấy khá lấy chỉ trần rồi bỏ cái lá có để các nhóm chủ trật môn phê ca bật cuốn mọc đòl. Lời bình ní đòi xong cót thôn chung buộc cái lá có để các nhóm bàn mơ nơi các nhóm video tiếng nụ gửi lý bàn mạnh trẻ thà. Các nhóm mơ video clay clay chỉ trần chỉ bị xét video rồi bỏ The Bruiner nâng cô tình nhộ để buộc kê tăng phí có công phung lệnh nơi các nhóm đồng nánh đối chức các nhóm phỏng đài. Suy ra, tùm lý bị tùm nẹ tùm nông đối viên khuôn nâng Messi, còi phê một con club Atletico Madrid ban chết bị khai. Lưu vi suy ra, ban chạy tranh bị Barcelona, nâng phê tự chủ rũm nâng club Atletico Madrid cả bệnh ngày tìm một phái pram khai cả nhà chân nam bị bọn ở phây. Hỏi kết một tôn bên ní, cứ gót chlong cắt ở dạng bêl chiêng bị khai một hơi. Bọn tái gót vỡ ban lo khẳng nạ xâm rạp ca chạp đạp nập bồn, đòi nâng bà buồn bà cuốt gót rộng ban phạm cổ nâng ế xí mùi lương. Sạp chóp tôi nâng tùm nẹ tùm nông cao tì liền chì mùi nâng mệt cha Lionel Messi xâm rạp suy ở rẽ bán bằng hợp ca bị bìl thamay thamay nỉ thà. Cứ nâu tè lo đột môn, còn tè thá màn sơ chủ chế ổng bí ưỡng bà toát chân tỉ tê. Bạp xa bò đồng miền mà cá, xa bà giốt xin chết ui ra cái nỉ dây thà. Cả bệt tớ cứ dường bán nỉ dây chì mùi khí trở nà, tại xa mọt tròn tớ cứ nỉ dây tè ổng bí ưỡng chì vân. Lúc bán to tỉ thà, đòi thamay thamay ní อัมพีสถานภาพวิรุโคโรนาแต่อัมพีบาลตอดคือติดตัวบุ๋มพอนโปลคือเปียปอนแต่นังกรอบบาลได้ยื่นข้อคันซ้อนหรือประปอนเลี้ยงมือจำนวนจิรุมเตอร์คือยื่นในยีอัมพีครูซาบอยยื่นเชียงเอาไว้แต่การล้างในขนมปิโพบาลตอนฮอตสเปอร์บังไฮปีบ่มน้องจ้องนำยกอัตยตาดาราชนำครุ่นมารูปมอกันกล่อมเวงเปิดตีปซาดอกโดกลาก็บักหลังเวง ដោយយោងតាមរបាយការណ៍ពីដេអេកស្ប្រេសបានអះអាងថាក្រុមមន់ខ្នៃមាសថតទៅណែមហតស្ពើគ្រងនឹងយកអតីតកីឡាកររបស់ខ្លួនពីទឹកដីស៊េរីអេមកក្លឹបវិញជាក់ស្ដែងម្នាក់នោះគឺជាកីឡាករគ្រីស្ទៀនអេរីកសិនខណៈខ្សែបម្រើរូបនេះមិនទទួលបានឱកាសលេងច្រើនជាមួយក្រុមអ៊ីនធើមីឡានោះទេបន្ទាប់ពីបានបង្ហាញខ្លួនត្រឹមតែ15ប្រកួតប៉ុណ្ណោះក្នុងចំណោមការប្រកួតរបស់ក្រុមចំនួន32លើក มันแต่ปนน้อกลาก็สัญชิตดานามากรุปนี้ก็บานบังฮันปีบมนองระบอกเกย์รุดเฮยจึงปูลาตะพีบขนงการจ่ายเจงปีตะได้อิตาลีเนื้อแค่เมกานาขมุกนี้สอบไปเด็กกรมทอตันแฮมฮอตสเปอร์เตรียมบ้านกิโยธาอันหนึ่งชิลออกการนี้ดับเบิ้ลนอมยกอีริกเซนมองปงเรื่องนบบอลบอมร้อนเนื้อขนงกรมระบอกปูเกย์บันแทมตีนขนงกูดบมน้องสวัยโรเก่าไอเลนเนื้อกรอบคันแชมป์ปีลีกระเดิร์กการกรอย ปนแต่ตู้เจียงหน้าทอตันแฮมฮอตสเปอร์มันแม่นกรมแต่มวยกดได้จังบังไซบอมร้าไว้มาเพย์บอลใบชนะนี่หนุ่มเตะขณะเปิดกรมเยาะบารังปารีสแซงต์แจร์แมนกำปองเมย์บอมนองปอดจูนกีฬาก็ลีโอพาเรเดสระบอกเกตต่อไอกรมอินเตอร์มิลานดับเบิ้ลจิตโนโดจิมวันนึงกีฬาก็เอริกเซนผ่องได้